វិញគឺតាក់ទងអំពីតារាសម្ដែងសកលក្រោយចាគឺលោក Randy និងលោក Jin Sina គឺបានបោះទុនចំនួន 30,000 ដុល្លារដើម្បីបើកហាងភោជនីយដ្ឋានមួយរួមគ្នាចាដើម្បីជាលំនឹងនៅក្នុងជីវភាពប្រចាំថ្ងៃនោះគឺតារាសម្ដែងនិងចម្រៀងសកលក្រោយគឺលោក Jin Sina និងលោក Randy គឺបានចាប់ដៃគ្នាបោះទុនបើកភោជនីយដ្ឋានថ្មីមួយនៅម្ដុំក្រោយសាលាបឋមសិក្សាទួកោកដោយបានដាក់ឈ្មោះថាM9 ចាឈ្មោះខ្លែកទេលោកសារ៉ាចាតារាសម្ដែងរូបសង្ហាលោក Jin Sina គឺបានបញ្ជាក់ថាភោជនីយដ្ឋានដែលសម្បូរដោយតារាល្បីៗចូលទទួលទាននោះគឺបានប្រើទុនអស់ប្រមាណជា73,000ដុល្លារហើយហាងរបស់លោកគឺបានរៀបចំឡើងដោយមានកម្មវិធីពិសេសជាច្រើនជារៀងរាល់ចុងសប្ដាហ៍ដូចជាការប្រគំតន្ត្រីពិសេសជាកម្មវិធី Complaint ជាដើមការបោះទុនរាប់ម៉ឺនដុល្លារដើម្បីបើកភោជនីយដ្ឋាននេះតារាសម្ដែងរូបនេះបានលើកឡើងថាដើម្បីលើកកម្ពស់ជីវភាពរបស់ខ្លួនខណៈដែលចំណូលពីសិល្បៈហាក់ដូចជាមិនសូវមានស្ថិរភាពប៉ុន្មានទេជាមួយគ្នានោះគឺលោក Randy ក៏បានបញ្ជាក់ថាការងារសិល្បៈរបស់លោកគឺអាចរកប្រាក់ចំណូលបានគួរសមប៉ុន្តែក៏ត្រូវតែមានចំណូលបន្ថែមទៀតផងដែរយើងក៏មានសម្លេងរបស់លោក Randy និងកញ្ញាថនលក្ខណាការបើកហាងនេះគឺដើម្បីបំពេញតម្រូវការបងប្អូននៅក្នុងតំបន់ទូកុកហើយហាងរបស់យើងគឺខុសផ្លាច់ពីហាងដទៃទៀតដែលគាត់ផ្ដោតទៅលើផ្នែកប៉ុន្តែហាងនេះគឺយើងអាចមិនមែនជាចម្រុះប៉ុន្តែវានៅចំកណ្ដាលចាសសម្រាប់ថ្ងៃនេះនាងខ្ញុំមក2នាក់គឺមកជាមួយបងស្រីខ្ញុំគឺកញ្ញាថនដារាចាសហើយមានអារម្មណ៍សប្បាយរីករាយដែលបានចូលរួមនៅក្នុងថ្ងៃនេះជាពិសេសគឺថាបានជួបជុំមិត្តសិល្បករសិល្បករនីជាច្រើនហើយអ្វីដែលពិសេសនោះគឺទទួលបាននៅអាហារដែលមានជារសឈ្ងុយឆ្ងាញ់ជាច្រើនមុខផងដែរចាសបាទសូមអរគុណបាទនេះគឺជាការបើកបណ្ណអាជីពបន្ថែមទៀតបាទព្រោះថាសិល្បករសិល្បករនេះរបស់យើងក៏មានរដូវណាបាទរយៈស្មីមានរដូវខ្លះទៅក៏ high season រដូវខ្លះទៅក៏ low season បាទរដូវភ្លៀងអញ្ចឹងមិនសូវរកបានទេអញ្ចឹងក៏ត្រូវបន្ថែមអាជីពខាងក្រៅបន្ថែមទៀតតែយ៉ាងណាក៏ដោយលោកអ្នកដែលគាំទ្របាទសូមតែអញ្ជើញបាទទៅទទួលទាននៅភោជនាលយរបស់គាត់បាទអរគុណជាងមកចាប់អារម្មណ៍ដល់នឹងជាបន្តទៀតបាទ